ឥឡូវហ្នឹងឆេះដល់ជើងខោខ្លួនមែនទេដែលមានមនុស្សបញ្ជូនសារចេញជាបន្តបន្តពីក្បែរខ្លួនរាប់ទាំងអ្នកស៊ីបាយជាមួយណែផែនការទុច្ចរិតរបស់ណែយ៉ាងម៉េចឆេះដល់ជើងខោរបស់ណែហើយអ្នកនៅបារាំងអ្នកនៅបរទេសអ្នកនៅអាមេរិកគឺប្រើធ្លាប់តែវាយប្រហាររដ្ឋាភិបាលឥឡូវបានសរសើររដ្ឋាភិបាលណែធ្វើតាំងពីមានអ្នកគ្រប់គ្រងរហូតដល់កម្មមកគ្រប់គ្រងទៅអូស្ត្រាលីបានប្រាក់ប្រហែលជា 3,000 ហើយធ្វើបុណ្យមួយថ្ងៃមុននោះគឺថាបុណ្យដើម្បីជួយអ្នកប្រជាធិបតេយ្យក្នុងស្រុកជើងលេខគេប្រកាសគឺចំនួន5,500 អឺរ៉ូប៉ុន្តែដល់ទៅអាវិក្កយបត្រដែលបញ្ជូនដែលយើងទទួលបានតែ4,800ជាងតិចគេដឹងទេឥឡូវលោកឯងក្រងធ្វើបុណ្យផ្កាមួយទៀតហើយក្រងធ្វើបុណ្យផ្កាមួយទៀតអញ្ចឹងដើម្បីជម្រះតតែឯងបណ្ដឹងមនុស្សចេញទាំងអស់អាហ្នឹងគឺគាត់មានមរឹងរបស់ខ្ញុំទៀតទេបើតាមនិយាយតាមបែបគឺថាតកាប់មរឹងទាំងអស់ចោលឆេះដល់ជើងខោហើយរួចនៅប្រកែគេថាគេមានអ្នកគ្រប់គ្រងពី1ឡើងដល់3ចាំទៅអស់ទៅក្បែរខ្លួនទៅហើយអត់ក្បែរខ្លួនដែរ